I got the horses in the back, horse stock is attached, head is matted black, got the bushes black to match. Hello, សួស្តីអ្នកនរខ្ញុំពុទ្ធឡើងមកវិញជាមួយទីក្រាស់ហើយប្រូកំរៃទី2ឥឡូវខ្ញុំមកប្រាប់អ្នកនរខ្ញុំអំពីរបៀបហិចយកខោអាចក្នុង Free Fire ហើយយើងត្រូវមានកម្មវិធីជ្រុំយើងចូលទៅក្នុងនឹងទៅបាទហើយយើងត្រូវ search ពីថាខ្ញុំអត់ចេះអង់គ្លេសទេខ្ញុំ search តាមខ្ញុំទៅបាទហ្នឹងហើយខ្ញុំអត់ចេះទេបាទហ្នឹងហើយ search តាមខ្ញុំដែលមានពាក្យថាខ្ញុំអត់ដឹងដែរបាទពាក្យថា search ចឹងទៅបាទឬមួយក៏ចុចនៅខាងក្រោម link description ខ្ញុំតែម្ដងហើយយើងចុចអានេះមកបាទអាហ្នឹងបាទយើងចូលមកនេះគឺកម្មវិធីមួយនេះបាទចុចមៀមមកបាទពីចូលមកដល់កន្លែងនេះយើងចុចពាក្យថា download ហ្នឹងហើយអ្នកនរខ្ញុំធ្វើលឿនលឿនបើអីវីដេអូប្រញាប់ហ្នឹងហើយចុចពាក្យថា download ទៀតមកបាទយើងកំពុងតែដែរបាទយើងចាំវាមួយសន្ទុះបាទវាដោនឡូតហើយហ្នឹងហើយនេះវាកំពុងតែដោនឡូតវីដេអូឯដោនឡូតវីដេអូបាទដោនឡូតកម្មវិធីហ្នឹងហើយអ្នកនរគ្នាឥឡូវចាំខ្ញុំមួយសន្ទុះធំហ្នឹងហើយឥឡូវវាពេញហើយបាទនេះវាពេញហើយយើងចុចដោនឡូតដំឡើងនេះចន្លោះដោនឡូតហ្នឹងហើយអ្នកនរគ្នាហើយយើងចុចពាក្យថាដំឡើងនេះទៅបាទហ្នឹងហើយដំឡើងវាមកបាទហ្នឹងហើយនេះវាកំពុងតែដំឡើងហើយយើងចាំវាមួយផ្លែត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 ហ្នឹងហើយយល់ទេយល់ទេហ្នឹងហើយហើយយើងជួយពាក្យថាបោអាបើកអង្គហ្នឹងហើយគឺមានរហស្សនាមថាបើកហ្នឹងហើយអ្នកនរគ្នាបើកបើកបើកហើយយើងជួយពាក្យថាអង់គ្លេសណេវជួយពាក្យថាអនុញ្ញាតហ្នឹងហើយអ្នកនរគ្នាហើយជួយពាក្យថាអត់ចេះហ្នឹងហើយអ្នកនរគ្នាជួយយ៉ាងនេះមកហ្នឹងហើយអាគីវគីវខ្ញុំអត់ចេះអ្នកនរគ្នាបាទយល់ចេះហើយយើងជួយរូបប្រៃហ្វីហ្នឹងមកបាទហ្នឹងហើយយកខោថ្មី2020លេងតែម្ដងមើលឲ្យចាញ់គេចាញ់ឯងមកបាទនេះយើងចុច download វាមកបាទហ្នឹងហើយខ្ញុំខំកោតែចុចពាក្យថាអនុញ្ញាតហើយយើងចាំវាមួយផ្លែតវាបានពេញហើយយើងបើកវាមកបាទភឹបហ្នឹងហើយយើងចាក់សោវាមួយអូបាទយើងចូលទៅបើកតាមដែលគាត់បង្ហាញប្រាំហ្នឹងទៅបាទហើយយើងចូល Free Fire ម្ដងទៀតហើយយើងចុចយកតែម្ដងបាទចុចចូលក្លឹបមិនគង់តែដំណើរគ្នាដំណើរគ្នាតែម្ដងបាទហ្នឹងហើយយើងសុំ comment វាថាចេះហើយ bro ថាអ្នកអត់ចេះ comment វាថាអត់ចេះហើយ comment វាថាបានមើលវីដេអូហ្នឹងផងហ្នឹងហើយបើអ្នកអត់ទាន់ចុច subscribe អ្នកមកក្រោយ complete ជួយចុច subscribe ផងបើអ្នកមកមុនតែ like មួយហ្នឹងហើយ like មួយរួច comment ម្នាក់មួយទៅហ្នឹងហើយអ្នកនរគ្នាបើអ្នកមកក្រោយ complete ជួយចុច sub ហើយ sub កាន់តែខ្លាំងកាន់តែល្អហ្នឹងហើយអ្នកនរគ្នាហើយយើងចូលទៅអ្នកនរគ្នាយើងកំពុងតែពេញយើងចុចរូបមនុស្សនេះមកបាទកុំប្រមាថទៅគ្រប់ដែរដែរកើតហ្នឹងហើយអ្នកនរគ្នាខ្ញុំសនំពោតែប៉ុណ្្នឹងទេបាទហ្នឹងហើយយះអាយោលេអាយោលេវាកំពុងតែដើរហ្នឹងហើយសេវាវាអត់ដែរហ្នឹងហើយចុចទៀតហ្នឹងទៅបាទអត់ដឹងទៅបានហើយអឺមានធ្វើលឿនទៅក្នុងហ្នឹងហើយអត់ដឹងទៅបានខ្ញុំបាទរបងនេះថ្លង់ចំពោះខ្ញុំមែនតើបាទបាទខុសទីបាទណៃយើងចង់ដឹងថាបានឬមិនបានតែយើងសាកតែម្ដងបាទហ្នឹងហើយយើងចាញ់មកក្រៅយើងសាកចូលទៅពាក់ខោអាវខប់ខប់ស្រីយកតែម្ដងបាទហ្នឹងហើយយើងរកខោអាវណាដែលទុកតែចេញថ្មីដែលគ្មានអ្នកណាគេមានហើយដែលគ្មានអ្នកណាគេធ្លាប់ស្គាល់បាទហ្នឹងហើយកាកកាកអត់លេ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 ហ្នឹងហើយអ្នកនេះអូសាកខប់ស្រីមែនតើមកតែ99ទេបាទហ្នឹងហើយ99អី event ហ្នឹងហើយជាមួយខ្ញុំនឹងបុកលុយយកតែម្ដងបាទតែនេះយើងនៅធ្វើការយកអានេះយើងមិនអាចពាក់បានទេជាមួយខ្ញុំដាក់មើលគឺមិនអាចពាក់បានទេហ្នឹងហើយយើងអាចពាក់មុខនេះបានហ្នឹងហើយអ្នកនេះយើងអាចពាក់មុខនឹងបានតែខោអាវមិញយើងមិនអាចពាក់បានទេព្រៃខោអាវមិញហ្នឹងខោក្នុងនេះវាមិនអាចពាក់បានទេយើងត្រូវចុចមកនេះកន្លែងនេះបាទហ្នឹងហើយហើយយើងចុចដើររកខោអាវទៅបាទអ្នកនេះខ្ញុំពាក់ខោអាវមួយណាអីមួយណីហ្នឹងពាក់ទៅខប់ស្រីមែនទេបាទហើយខ្ញុំរកខោអាវណាដែលខប់ស្រីអូខប់ស្រីបាទខប់ស្រីជាមួយខ្ញុំអូណៃមែនទេបាទអ្នកនេះហើយខ្ញុំពាក់ខោអាវវ៉ែនតាមួយបាទខ្ញុំនេះនេះខប់ស្រីជាមួយខ្ញុំរកមួយឈុតគាត់តែនោះបាទអូណៃមែនតែបាទគេអត់អ្នកនរគ្នា
គឺហប់ស្រីហប់ស្រីរីរីតែម្ដងបាទហ្នឹងយើងចុចដាររកសិនបាទដាររកតែអាវណាដែលគួរសមថាស្អាតអីយ៉ាងណាអ្នកនរគ្នាហ្នឹងអត់យល់ទេអត់យល់ទេអត់យល់ទេអូហប់មែនដែរបាទហ្នឹងអូហូវណ្ណៃវណ្ណៃអូហប់ស្រីហប់ស្រីអត់យល់ទេអត់យល់ទេអូស្រីអឺកាណាយូវ៉ាវអូ my god អ្នកនរគ្នាហ្នឹងអើយហប់មែនដែរបាទហ្នឹងច្រាច់អូអត់ខេចាញ់ចឹងបាទហ្នឹងហើយហើយយើងចូលមើល skin កំភ្លើងទាំងអស់គ្នាបាទចង់ដឹងថាវាឲ្យ skin កំភ្លើងដែរឬទេអ៊ឺហឺខប់ស្រីបាទ skin មួយណាក៏យើងអាចប្រើប្រាស់បានដែរបាទនេះ skin នេះ skin នេះអូហូលយមែនដែរបាទវាបើកឲ្យប្រើទាំងអស់បាទហ្នឹងហើយយើងលេងទៅបាទហ្នឹងហើយលេងឲ្យចាស់ដែរម្ដងចំពោះអ្នកអត់មានលុយបុកគឺមកកាន់វីដេអូនេះមើលវីដេអូនេះគឺត្រូវម៉ាច់តែម្ដងបាទហ្នឹងហើយអរគុណចាស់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 ហ្នឹងហើយយ៉ាចាស់ចាស់ចាស់គឺខប់ស្រីមែនដែរអ្នកអរគុណតើមើលក៏ញាប់ផ្លោកដែរបាទហ្នឹងហើយញាប់ផ្លោកតែម្ដងបាទអូលយខប់ស្រីខប់ស្រីបាទហ្នឹងហើយហើយវីដេអូខ្ញុំសូមបញ្ចប់ត្រឹមនេះហើយកុំភ្លេចចុចសាប់ហ្នឹងហើយបាយបាយ